Hello ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះចង់ណែនាំដង casting ដែលមានតម្លៃថោកមែនតើបងប្អូនថោកសមរម្យមែនតើតម្លៃរបស់វាហ្នឹងគឺពិតជាថោកលំដាប់ថោកលំដាប់ថ្នាក់អន្តរជាតិ ហ្នឹងហើយនិយាយលេងបងប្អូនដង casting ប្រភេទនេះគឺដងហូតបងប្អូនប្រភេទដងហូតដែលមានតម្លៃសមរម្យហើយអាចយកទៅបបក់ត្រីបានបបក់ទៅទក់ស្រែតូចតូចល្មមហើយត្រីខ្មាន់តាមស្ទឹងតាមអីហ្នឹងបាន នេះបងប្អូនវាទុនល្អយើងអាចលេងជាមួយដុំ casting មុំមហើយដាក់ខ្សែ023អីហ្នឹងគប់ចេញមុំដែរ20 30ម៉ែត្រអីចឹងណាបងប្អូនអឺដងនេះមួយកោងប៉ុណ្ណេះវាអត់អីទេវាស្វិតល្អបងប្អូនតម្លៃសមរម្យតែស្វិតល្អតម្លៃវាតែ25,000រៀលទេបងប្អូនហ្នឹងហើយបងប្អូនវាល្មមប្រើបងប្អូននេះរូបរាងវាស្អាតមានពីរពណ៌មានពណ៌ទឹកក្រូចហើយនិងពណ៌ខៀវខ្ចីហ្នឹងហើយបងប្អូនបងមានចំណាប់អារម្មណ៍អាចទំនាក់ទំនងទិញបានដងនេះប្រវែង1ម៉ែត្រ80អឺប្រភេទដង casting ហ្នឹងហើយបងប្អូនមានចំណាប់អារម្មណ៍អាចទំនាក់ទំនងទិញបានបងប្អូនតាម Telegram តាម Facebook ឬក៏តាម TikTok អរគុណជម្រាបលាបងប្អូន។